បាទថ្ងៃនេះគឺជាថ្ងៃមួយដែលបងប្អូនប្រជាពលរដ្ឋយើងមិនអាចបំភ្លេចបានបាទគឺជាថ្ងៃដែលថៃឈ្លានពាននិងជាថ្ងៃដែលថៃបាញ់ប្រហារវីរៈកងទ័ពរបស់យើងដោយគ្មានកំហុសតតែសោះ24កក្កដា2025និង24កក្កដា2026គឺរយៈពេល1ឆ្នាំហើយបាទយើងអាចនិយាយបានថាគឺជាថ្ងៃចងចាំនៅក្នុងក្រអៅបេះដូងរបស់បងប្អូនខ្មែរទាំងអស់គ្នាព្រមទាំងរូបខ្ញុំជាអ្នកនយោបាយផងដែរខ្ញុំមិនអាចបំភ្លេចបានទេការឈឺចាប់ទាំងអស់នេះការឈឺចាប់ទាំងអស់នេះមិនអាចមានរយៈពេលហើយក៏មិនអាចលុបបំបាត់បានដែរការឈឺចាប់ទាំងអស់នេះគឺចងចាំគ្មានថ្ងៃភ្លេចតកូនតចៅការឈ្លានពានរំលោភយកទឹកដីដោយគ្មានហេតុផលណាមួយគឺជាថ្ងៃកំណត់កត់ត្រាជាកំណត់ហេតុប្រវត្តិសាស្ត្រក្នុងកៅអៅបេះដូងខ្មែរគ្រប់រូបហើយខ្ញុំជឿជាក់ថាពុំមានខ្មែរមួយរូបណាដែលមិនឈឺចាប់នោះទេការបាត់បង់ផ្ទះសម្បែងការបាត់បង់ដីធ្លីការបាត់បង់ទ្រព្យសម្បត្តិជាច្រើននិងជាពិសេសការបាត់បង់អាយុជីវិតបងប្អូនវីរៈកងទ័ពដែលខិតខំការពារទឹកដីនៅជួរមុខទាំងអស់នោះហើយខ្ញុំសូមចូលរួមរំលែកទុក្ខដ៏សែនក្រៀមក្រំនិងសោកស្ដាយបំផុតក្នុងការបាត់បង់អាយុជីវិតរបស់បងប្អូនជាមួយនឹងក្រុមគ្រួសារសូមឲ្យស្មារតីជាតិនិយមនៃបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ចូលរួមសាមគ្គីគ្នាដើម្បីជាកម្លាំងចិត្តដល់វីរៈកងទ័ពនិងជាកម្លាំងចិត្តដល់រាជរដ្ឋាភិបាលកម្ពុជានាពេលបច្ចុប្បន្នដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាព្រមទាំងឯកឧត្តមថ្នាក់ដឹកនាំស្ថាប័នពាក់ព័ន្ធទាំងអស់ដែលលោកកំពុងតែខិតខំរៀបចំឯកសារគតិយុត្តនិងពាក្យបណ្ដឹងមួយចំនួនដាក់ទៅ UNCLOS ក៏ដូចជាអង្គការសហប្រជាជាតិដើម្បីឲ្យអង្គការសហប្រជាជាតិនិងអង្គការសន្តិសុខពិភពលោកជួយរកយុត្តិធម៌មកដល់កម្ពុជាដោយយើងផ្អែកទៅលើឯកសារដែលមានស្រាប់បានតម្កល់ទុកនៅប្រទេសបារាំងដូច្នេះក្នុងនាមខ្ញុំជាអ្នកនយោបាយខ្ញុំសំណូមពរឲ្យរាជរដ្ឋាភិបាលកម្ពុជាសូមប្រកាន់ខ្ជាប់នៅការដោះស្រាយស្វែងរកសន្តិភាពនិងបញ្ចប់វិវាទទាំងអស់នេះដោយផ្អែកទៅលើយន្តការដោះស្រាយនៃការដាក់ពាក្យបណ្ដឹងទៅអង្គការសហប្រជាជាតិ